សួស្តីបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំមកនិយាយពី map ថ្មីរបស់ PUBG ដែលមានឈ្មោះថា The Stone map មួយនេះគឺមានតំហំ8 * 8វាស្មើជាមួយនឹងផានទីរបស់ PUBG ចាស់ដែលមានចំនួន2គឺ Iraq ជាមួយនឹង Miramar ដែលជាផានទីធំ8 * 8ហ្នឹងហើយនេះគឺជាផានទីថ្មីខ្ញុំនឹងមកធ្វើការ review ដើម្បីបង្ហាញជូនអ្នកទាំងអស់គ្នាដែលអត់គេមានក្រងរបស់គេដែលមានឈ្មោះថា Rip Stone Yeah អញ្ចឹងផានទីមួយនេះវាមានលក្ខណៈពិសេសមែនតែនដែល Cropton រំផឹងទុកថានៅតាមរយៈផានទីមួយនេះនឹងអាចមានសង្ឃុំនឹងមាននឹងមានការរំផឹងឲ្យអ្នកលេងទាំងអស់អាចវិលត្រឡប់មកកានផាក់ស៊ីវិញជាមួយនឹងផានទីថ្មីមួយនេះដែលមានឈ្មោះថា Distant Distant គឺជាផានទីមួយដែលធ្វើឡើងនៅក្នុងគោលដំណងមួយដើម្បីព្យាយាម build up player ត្រឡប់មក អឺលេង enjoy ជាមួយជាមួយនឹងហ្គេមនេះវិញដោយសារតែនៅក្នុងការផលិតជាមួយនឹងផានទីមួយនេះគឺមានការលម្អមិនមែនតដែលមានការរុំមិនចោលច្រើនក៏ដូចជាទីកន្លែងសម្រាប់ cover និងការបាញ់ snap ក៏ដូចជាការបាញ់ sip ដែលមានការបញ្ចូលជាមួយនឹង gameplay អូផ្សេងផ្សេងទៀតដែលវាមានភាពរវល់ជាមុននិងគួរឲ្យចាប់អារម្មណ៍ជាមុនដោយដែលអ្នកបានឃើញស្រាប់ចឹងគឺវាមានជាលក្ខណៈក្រុងនឹងទីចលាយក៏ដូចជាកន្លែងផ្សេងផ្សេងសម្រាប់ខ្លាំងចំណេញដល់ឈើនិយាយទៅវាវាបោកបញ្ចោសសឹងតែទាំងអស់តែម្ដងយ៉ា من តកទលេមានអីចឹងដែលយើងមើលទៅវាជាភាពកលៃខ្លះទលេកលៃខ្លះអឺវាបបាក់បាញ់វាងឹតវាភ្លឺអញ្ចឹងទៅអញ្ចឹងមកដល់កលៃនេះគឺមានឈ្មោះថា Ripton នេះគឺជាក្រុងដែលធំជាងគេក្រុងនេះនៅក្នុង map មួយហ្នឹងគឺកលៃដែលបបាក់ធួរជាងគេដែលយោងទៅតាម developer ដែលគាត់បាននិយាយហ្នឹងគឺក្រុងមួយនេះក្រុងបីយើងកំពុងតបហាអ្នកនរអធិរាហ្នឹងគឺជាក្រុង Ripton ក្រុងមួយនេះគឺវាមានផលវិបាកនៅក្នុងការធ្វើជាងគេដោយសារតែនៅក្នុងក្រុងមួយនេះគឺមានការកែឆ្នៃរៀងច្រនយ៉ាអញ្ចឹងដូចអ្នកឃើញចឹងនេះគឺជាដំបានរបស់រេផុននៅក្នុងក្រុងមួយនេះគឺមានអាកាសខួរៗដែលជាលក្ខណៈយុគសម័យថ្មីនៅក្នុងអនាគតចឹងណាយ៉ាអញ្ចឹងមានអាកាសខួរៗមានមានការវិវត្តដែលការធ្វើឡើងនេះគឺវាគេចង់និយាយថាចៅវររបស់ផាក់ស៊ីគឺមិនមែនតែប៉ុណ្្នឹងវានៅមានតទៅមុខទៀតវាចាប់ពីសម័យដើមរហូតដល់ អ uh, ឺចម uh, de... uh, e ្លៃទៅអញ្ចឹងទៅហើយនៅក្នុងក្រុងនេះអាពណ៌បាយតនហ្នឹងគឺជាកន្លែងអ្នកទាំងនេះអាចចូលទលេងបានដែលមានខាងក្រោមខាងលើហើយអាកន្លែងច្អល់នេះគឺជា Sip Line Sip Line សម្រាប់ធ្វើឲ្យអឺខ្ញុំជឿអ្នកដែលគាត់ស្គាល់លេខ Epic លេខចឹងគាត់ប្រហែលជាដឹងហើយដោយខ្ញុំបានបង្ហាញអញ្ចឹងគឺយើងអាចជាខ្សែរត់មួយដែលយើងអាចឡើងទៅខាងលើក៏ដូចជាចុះមកខាងក្រោមបានសម្រាប់ឲ្យ Play គាត់អាច Enjoy បានដែរយះ អ <Nee liksomality> <Nee objectively> uh, so so uh, ឺសម uh, ្រាប់អ្នកលេង Apex Legends ក៏ហើយឲ្យដឹងព្រោះអាហ្ស៊ីបឡាញគឺគេពេញញោមស្រីហើយនៅក្នុង Apex Legends អឺ map ខាងលើ map ខាងលើនេះគឺជាតំបន់ផ្លូវទឹកដែលវាមានលក្ខណៈដូចអារបៀបទឹករ៉ះមានឈ្មោះដើមឈើមួយទៀតណាអឺការធ្វើនេះគឺវាយោងទៅតាម map Sanhok خلاص មកពេញញោមហើយអានេះតំបន់តំបន់កណ្ដាលតំបន់កណ្ដាលនេះគឺជាតំបន់ដែលវាចំចំណិតកណ្ដាលហ្មងដែលវាមានក្រង់ទុយទុយ ដែលវាច្នៃចេញមកពី map អា map ក្រួយ map គាត់ខ្ញុំភ្លេចឈ្មោះរបស់អា map ក្រួយដែរវាមានភាពត្រូវការទាំងទលាហើយនៅនឹងតំបន់ផ្សេងៗដូចជាទៀះក៏ដូចជាសរៈមន្ទីរហើយកន្លែងនេះគឺជាកន្លែងចំណុចសំខាន់មួយដែលមានអាមណ្ឌលហោះហ្នឹងមណ្ឌលហោះហ្នឹងគឺជាចំណុចសំខាន់ដែលបដោតទៅលើ map the stone មួយហ្នឹងយ៉ា ដែលគេយកវាជជោសម្រាប់ទៅក្នុងការបច្ចេកញទៅលើព័ត៌មាននៃការ map distance អញ្ចឹងណាតាមពិតខ្ញុំខ្ញុំចង់បង្ហាញពី gameplay នហ្នឹងតែហ្នឹងអាចទៅមើលនៅ YouTube បានតែខ្លួនណៃពីព្រោះ gameplay ហ្នឹងគឺមានការតេសសារល្បងពី developer គេទៅគាត់ធ្វើបណ្ដាលគាត់ធ្វើវីដេអូចែកໄວ້ឲ្យគ្នាប្រហែលជាពី2ម៉ោងទៅ3ម៉ោងខ្ញុំខ្ជិល download យកមកបង្ហាញនៅណោះនេះណរទៅមើល YouTube ខ្លួនណៃឬអីខ្លួនណៃខ្លះទៅនេះខ្ញុំគាត់បង្ហាញត្រួតត្រួតពីណោះនេះគឺត្រូវដោយជាការសិក្សាពីអគារពីអីហ ឆាត់យងវានឹងបើកឲ្យអ្នកនរនេះអូតូម៉ាទិចតែម្ដងអឺសម្រាប់មេតមួយនេះតាច់ក៏មកមានគឺវាមាន trip line វាមានឆាត់យងនៅពេលដែលយើងឡាងចុះໄວនឹងគឺយើងហក់មកពីទីខ្ពស់គឺឆាត់យងវានឹងបើកមកហើយញាមអាចឃើញស្រាប់អ្នកនេះនេះឡាងទៅលឿនចាច់ chip ជាមួយនឹង DW អានឹងឡាងលឿនហើយវាដូចនេះដែលយើងពេលយើងហក់ទៅវិញកន្លែងខ្ពស់ក៏យើងមានឆាត់យងវាបើកឲ្យយើងស្រាប់អញ្ចឹងវាអត់បបាក់ញ៉ៃញ៉ៃអញ្ចឹងព្រោះនេះគឺនេះហើយតិចទៀតអ្នកនរនឹងបានឃើញពីអវត្តថ្មីរបស់វាអឺ អ alé គឺជា ترون ترون នេះគឺជា ترون ដែលយើងអាចធ្វើការ assess ទៅកាន់បំពុទ្ធទូចបានតាមរយៈអឺប្រ ਹਾ ងទូចនោះក៏យើងអាចជា ترون ដើម្បី lock up ទៅមើល playoff ផ្សេងផ្សេងបានហើយនេះគឺជារបៀបថា we call ថ្មីដែលអ្នកអាច enjoy បាននៅលើទឹកហ្នឹងយើងអាចជីកនៅលើទឹកបានអាលក្ខណៈរបៀបដូចទូកដែរពេលប្រើខ្យល់ប្រើចំហនេះអានេះមិនមែនទូកប្រើមូតទេទូកប្រើចំហតែយើងអាចជីក ក៏ហាល់ចឹងហាល់ចឹងយើងអាចជីកលោលេងលើទឹកលហើយចឹងទៅហើយវីដេអូនេះយើងអត់មានរីបសិបអីយើងគ្រាន់និយាយតាមផ្កាមើលជូនដល់អញ្ចឹងនៅដល់នេះក៏មិនຕົកសិចអីវាមិនជា professional វីដេអូទេគ្រាន់ធ្វើលេងឲ្យណាជាលក្ខណៈ fun ហើយមើលទៅមានអារម្មណ៍ថា enjoy ជាមួយនៅ map ថ្មីមួយហ្នឹងនេះប្រកាសជួយថា map ហ្នឹងនឹងចេញនៅក្នុងថ្ងៃណា map នេះនេះវានឹងបង្ហាញខ្លួននៅថ្ងៃទី13ខែកក្កដាខាងមុខហ្នឹង បងឲ្យជាប្រមាណថ្ងៃ10ថ្ងៃជាងទៀតហ្នឹងនេះគឺជាកាភ្លើងថ្មីដែលមានឈ្មោះថា Origin 12កាភ្លើងថ្មីនៅដល់កាភ្លើងថ្មីយ៉ាវាជារ៉ះកាភ្លើង boss full យើងអាចបាញ់រ៉ះបានយើងអាចបាញ់មកក្រុមៗបានយើងអាចបាញ់ជាលក្ខណៈ burst ក៏បានបើនិយាយទៅ AO អើស្ថិតក្នុងប្រភេទពួក AO គ្រាន់តែយើងអាចបាញ់ទាំង burst បានទាំង auto កាភ្លើងធម្មតាខ្លះបានតែ single auto បើចង់ burst single yeah អានេះ MP9 នេះននេះ MP9 គឺក៏ full auto ដែរជាលក្ខណៈកាភ្លើងខ្លីរះតែម្ដងបាទអឺសត្វតែជាអាវុធថ្មីថ្មីដែលខ្ញុំចង់បង្ហាញជាមួយអ្នកទាំងអស់នេះហើយឲ្យយើងទៅបន្តទៅការមើលបន្តទៀតតើខាងគេនឹងមានអីខ្លះសម្រាប់បង្ហាញមកលើយើងព្រោះអាចចង់វីដេអូនេះគឺគេដាក់តែកាភ្លើងមកទេអឺអញ្ចឹងខ្ញុំខ្ញុំគិតថានៅក្នុង map ថ្មីនេះក៏ខ្ញុំនឹង enjoy ដែរខ្ញុំសង្ឃឹមថានឹងកាន់តែមានលក្ខណៈវិចិត្រជាង blue chip data tager តើ blue chip data tager វាមានលក្ខណៈពិសេសដូចម្លេចខ្លះនេះដល់ព្រោះព្រោះអានោះគឺអ្នកដល់យ៉ាងមានសមត្ថភាពនៅក្នុងការ scan នៅពេលដែល play all គាត់ចេញមកក្រៅគាត់នៅកន្លែងផ្សេងផ្សេងដែលគាត់នៅនេះគឺយើងអាចមើលទៅលើ map បានឲ្យតែនៅខាងក្រៅ Kia យើងអាចទៅ check គាត់បានថាគាត់នៅក្នុងអង្គរបស់ data tager នឹងបាយគេខ្លះអូខេចាប់តាមសាំងសាំងក៏មានដែរអញ្ចឹងឡានទៅពេលនេះអ្នកដល់នេះ map អមេតមេតមតើថាមានទំងសាំងឯងបើយើងរកទំងសាបានយើងអាចមកចាក់សាំងនៅក្នុងការ៉ាស់បានទៀតអាហ្នឹងគេចាប់ដល់ធ្វើការលើអាហ្នឹងណា map ហ្នឹងក៏មានហើយដូចជាមានឡានថ្មីមួយពីរទៀតដូចជាខ្ញុំឃើញខាង developer មានឡានប៉លីសឡានអេស្គីនស៊ីនរបស់គេមិនស្រួលតឡានណាដែរលក្ខណៈស្គីនមិនស្រួលអញ្ចឹងនៅដល់នេះយើងត្រៀមខ្លួនថ្ងៃទី13 phantom នេះនឹងត្រូវបាន update ចូលទៅក្នុង patch 3ហើយ អាយ៉ាខ្ញុំសង្ឃឹមថាវានឹងអាចជួយឲ្យផកជីចាប់ដល់មាន player world ធ្លាប់មកវិញអឺប៉ុន្តែបើខ្ញុំអត់រំភើបគឺខ្ញុំអត់ចង់ឃើញក ਲਾ កោចិននៅក្នុង game នេះទេព្រោះ toxic មែនតើក្នុង game នេះបើសិនជាអត់មានចិត្តគឺគេលេងច្រើនងាយលេងហេសអូខេជួបគ្នានៅថ្ងៃទី13ខែកក្កដាសម្រាប់ map The Stone បាយបាយ